ទស្សនិកជនជាទីមេត្រីនារីម្នាក់ចេញពីធ្វើការជិះPassApp ត្រឡប់ទៅផ្ទះវិញប៉ះចំអ្នកបើកបរPassApp ជាមុខសញ្ញាចោលប្លន់ក៏ធ្វើសកម្មភាពដកកំបិតចុងស្រួចភ្ជុំប្លន់យកកាបូបស្ពាយទៅបាត់បង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង10និង10នាទីយប់ថ្ងៃអាទិត្យទី7ខែកុម្ភៈឆ្នាំ2021ស្ថិតតាមបណ្ដោយផ្លូវអ៥ចិត្តផ្លូវរត់ភ្លើងក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញ នារីរងគ្រោះបានយំរៀបរាប់ថាមុនពេលកើតហេតុពេលចេញពីធ្វើការនៅច្បារអំពើនាងបានហៅPassApp មួយគ្រឿងក្នុងបំណងជីទៅផ្ទះម្ដាយមីងនៅខាងក្រៅមន្ទីរពេទ្យកាលម៉ែតខណៈមកដល់ចំណុចកើតហេតុម្ចាស់PassApp បានប្រាប់នាងថាសូមឈប់បាត់ជើងតូចបន្តិចសិនហើយបានដកកំបិតចុងស្រួចមកភ្ជុំរូបនាងគំរាមយកកាបូបស្ពាយដែលក្នុងនោះមានលុយចំនួន200ដុល្លារ ហើយដេញនាងឲ្យចុះពីលើPassApp រួចបើកPassApp គេខ្លួនទៅបាត់ក្រោយពេលកាត់ហេតុសមត្ថកិច្ចមូលដ្ឋានបានចុះមកដឹកជនរងគ្រោះទៅកាន់ប៉ុស្តិ៍រដ្ឋបាលស្រះចកដើម្បីឲ្យដាក់ពាក្យបណ្ដឹងនិងកំណត់មុខសញ្ញាតាមចាប់ជនសង្ស័យយកមកផ្ដន្ទាទោសតាមច្បាប់មេកុងឡេនផ្ដាំជីវិតរីរាយនិងជោគជ័យនៅទីនេះ Sketcher, mass by Jung Lebay, Robos Harrod Amirik. Knum Sralang Sketcher, Knum Sralang by Jung Robok Knum.